ព្រ <entertainersLike> <an> ីមតពុក <n> ម <Luis> ៉ែបងប្អូនទាំងអស់គ្នាចិត្តទីគ្រប់រອບអានបាទចាំមើលទាំងអស់គ្នាបាទព្រឹកស្អែកនេះនឹងមានព្រឹត្តិការណ៍សោមរីត្រីព្រះអាទិត្យរះចំកំពូលកណ្តាលប្រាសាទអង្គរវត្តបាទមកព្រឹត្តិការណ៍សោមរីត្រីបាទគឺនឹងឈានមកដល់នៅថ្ងៃស្អែកបាទទី22ខែកញ្ញាឆ្នាំ2022នេះហើយបាទ បាលោកអឹមសូក្រាទីបុរាណវិទូនឹងជាប្រធានយក្ឋានស្រាវជ្រាវបណ្ដោះបណ្ដាលនឹងផ្សព្វផ្សាយបានដូចថានាវិលៀមម៉ោង6កន្លះព្រឹកថ្ងៃ22ខែកញ្ញាបាទព្រះទឹកនឹងរះចំកំពូលកណ្ដាលនៃប្រាសាទអង្គវត្តគឺជាពេលវេលាពេលថ្ងៃបាទនឹងរយៈពេលយប់មានស្មារតីគ្នាបាទដែលប្រព្រឹត្តបាទ បាទសំតោសដែលជាព្រឹត្តិការណ៍បាទដែលជាព្រឹត្តិការណ៍ដល់កម្ដរនេះបាទតែងតែកើតឡើងពីរដងតែបណ្ណោះក្នុងមួយឆ្នាំបាទបាទនៅក្នុងខែកញ្ញានិងដើមខែមីនាបាទប៉ុន្តែឱកាសធាតុមិនអនុញ្ញាតផលបាទក្នុងសប្តាហ៍នេះប្រហែលជាយើងមិនអាចបានឃើញព្រឹត្តិការណ៍នេះដូចរាល់ឆ្នាំទេ បាទលើពាណិជ្ជទៅទៀតព្រឹត្តិការសំរិទ្ធិបាទនេះខែកញ្ញានេះត្រូវចំពេលវេលាដែលខ្មែរកំពុងតែបោះបាយបិនបាទហើយគបជួននិងសិក្ដីមានចែងក្នុងសិលាចារឹកធ្នល់បារាយបាទខ279នេះចុងសតវតីទី9បានអនុញ្ញាតឲ្យបោះបាយបិននៅថ្ងៃសំរិទ្ធិនេះដែរបាទ បាទអញ្ចឹងថ្ងៃស្អែកនេះហើយបាទពុកម៉ែបងប្អូនបាទនៅខានស៊ីមរៀបបាទចាំមើលបាទដើម្បីថតយករូបភាពបាទប៉ុន្តែបាទអាការសាស្ត្រាមិនដឹងថានឹងឲ្យផលឬមួយក៏អត់ទេបាទព្រោះក្នុងសប្តាហ៍នេះបាទមានផ្ជុះមានអីចឹងទៅបាទពីថ្ងៃទីបាទ21ដល់ថ្ងៃទី28 29ឯណោះបាទ បានអញ្ចឹងបើសិនជា meid ឆ្លាស់គឺអាចមើលឃើញហើយបាទនៅពេលព្រឹកម៉ោង6ជាងហ្នឹងបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់សូមជួយចុច subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាន program ថ្មីៗជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគរុលា